Well, as I said yesterday, I think that we play a very competitive game. We were at the level that we want to be. យើងអាចនឹងគាត់ចូលប្រច្រើនជាងហ្នឹងបើសិនជាយើងច្បាស់នៅពេលដែលយើងបញ្ចប់ទីនៅតំបន់ប្រយុទ្ធចុងក្រោយហើយនៅពេលដែលយើងគ្រប់គ្រងបាល់ប៉ុន្តែក្រុមគេជាក្រុមធំហើយមានគុណភាពអញ្ចឹងគេអាចនឹងតាមពីក្រោយគេអាចនឹងគាត់ចូលទីយើងគ្រប់ពេលប៉ុន្តែអានេះជាបទពិសោធន៍មួយសម្រាប់កីឡាករយើងហើយវាជារឿងល្អហើយដោយគាត់បានប្រាប់ពីមុននឹងចេញទៅអញ្ចឹងគឺបន្ទាប់ពីហ្គេមហ្នឹងយើងនឹងខ្លាចជាក្រុមដែលល្អជាងWell, yeah, well, it's a motivation. All the games are a good game for us. Đội គាត់បាននិយាយអញ្ចឹងគេជាក្រុមធំជាក្រុមល្អប៉ុន្តែយើងក៏ជាក្រុមល្អមួយដែរអញ្ចឹងយើងត្រូវតែរក្សាកម្រិតរបស់យើងនិងបង្កើនកម្រិតរបស់យើងដើម្បីប្រកួតប្រជែងជាមួយនឹងក្រុមវាទៀតហើយវាមិនមែនជាដូចវាមិនមែនជាការប្រកួតរវាងប្រទេសពីរកម្ពុជាជាមួយម៉ាឡេឬក៏កម្រិតបាល់ទាត់កម្ពុជាជាមួយម៉ាឡេវាជាការប្រកួតរវាងក្រុមពីរអញ្ចឹងយើងត្រូវតែរក្សាកម្រិតរបស់យើងហើយការយកឈ្នះតារេកានូគឺជាការលើកទឹកចិត្តមួយសម្រាប់កីឡាករទាំងអស់គ្នាក្នុងការប្រកួតបន្ទាប់ជាមួយ BG ព្រោះឲ្យពួកគាត់នឹងមានទំនុកចិត្តនៅលើខ្លួនឯងហើយនឹងបង្ហាញពីគុណភាពនិងសមត្ថភាពរបស់គាត់នៅប្រកួតបន្ទាប់ទៀត